អារនសុវស្ដ័យទស្សនកិច្ចនៅបរិមត្តសាព័រមេនកូត្រា গন ជាទីមួយត្រីថ្ងៃនេះថ្ងៃប្រហោះដល់3កើតខែផលត្របតឆ្នាំខាចត្វាស័កពសករាជ2566ត្រង់ថ្ងៃទី8ខែកញ្ញាឆ្នាំ2002ខ្ញុំបាទក៏សភរិតសូមជម្រាបតកម្មព័រមេនដូចតទៅបរិមេនជាតិ អភិបាលរងស្រុកកំពង់លេងដឹកនាំកម្លាំងសហការជាមួយមន្ត្រីជំនាញចូលផលកំពង់លេងចោលប្រតិបត្តិការបង្ក្រាបប alémơ ចូលផលនៅចំណុចក្រោមតំណប់បាដានដំណោះស្រាយរឿងពាក់ mua ចូលបន្ទប់ទឹកផ្ទូអាវុធមួយគ្របបំណ្ដាឲ្យសន្តិសុខម្នាក់រងរបួសធ្ងន់ក្នុងធនធាន CIMB រថខឿនយានយន្តល្មើសចំនួន416គ្រឿងត្រូវបានផាកវិន័យតាមអនុក្រឹតលេខ39នៅទូទាំងប្រទេសនាថ្ងៃទី7ខែកញ្ញាព័ត៌មានអន្តរជាតិ ជាតិហង្រីស្នាដល់អឺរ៉ុបលុបតនកម្មមួយចំនួនដល់ប្រទេសរុស្ស៊ីអង់គ្លេសមានរដ្ឋមន្ត្រីកាបរទេសជាជនជាស្បែកខ្មៅលោកដំបងក្នុងប្រវត្តិសាស្ត្រសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលឺស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមុខវាងមុខពីប្រទេសកូរ៉េដែលមានទូននីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញ តាបレ070855730 9663ដើម8189 099918187ព័ត៌មានជាតិអភិបាលរងស្រុកកំពង់លែងដឹកនាំកម្លាំងសហការជាមួយមន្ត្រីជំនាញជលផលកំពង់លែងចុះប្រតិបត្តិការបង្រ្កាបបទល្មើសជលផលនៅចំណុចក្រមទំនប់បាត់ដានលោកហ៊ូប៊ុនធន អភិបាលរងស្រុកកំពង់លែងនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2022បានដឹកនាំគម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកកំពង់លែងសហការជាមួយសង្កាត់រដ្ឋបាលជលផលកំពង់លែងបានចោទប្រតិបត្តិការបង្ក្រាបបទល្មើសជលផលនៅក្នុងចំណុចក្រមទំនប់បដាញភូមិជើងគ្រូ ខົມស្វាយរំពៀស្រុកកំពង់លែងដោយប្រើប្រាស់កម្លាំងស្រុប11នាក់មធ្យោបាយកណូតស្មាច់ចំនួន3គ្រឿងក្នុងប្រតិបត្តិការនោះកម្លាំងកណະបញ្ជាការឯកភាពស្រុកបានដកហូតវត្ថុតាំងរួមមានរុះរើរបាំងសាច់អួនចំនួន1ករណីស្មើនឹង5កន្លែងប្រវែង550ម៉ែត្រ លូសាច់អួនចំនួន20មាត់បង្គោលសរុបចំនួន150ដើមក្រោយប្រតិបត្តិការចប់កម្លាំងជំនាញក៏បានយកសម្ភារៈនិងវត្ថុតាងទាំងនោះទៅបំលែងចោលនៅនឹងកន្លែងផងដែរសូមរំលឹកថាកាលពីថ្ងៃទី6ខែកញ្ញាម្សិលមិញនេះខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់លោកភុនសុវណ្ណានាយផ្នែកក្រកលោកនាយសង្កាត់កំពង់លួងសហការជាមួយក្រុមការងារធនៈជាតិបង្ក បាត់ល្មើសជលផលប្រចាំការនៅបឹងទិនលេសាបមានទីតាំងនៅកន្លែងអភិរក្សជលផលជ្រោយស្ដីដឹកនាំដោយលោកវរៈសេនីឯកគុកសភាពតំណាងអក្យសនងការនគរបាលជាតិរួមមានកម្លាំងអធិការដ្ឋានរដ្ឋបាលជលផលខန်းតបូងបឹងទិនលេសាបនគរបាលប្រឆាំងបាត់ល្មើសសេដ្ឋកិច្ចខេត្តកងរាជអាវុធហត្ថខេត្តស្រុកក្រគរ ដែលមានកម្លាំងសរុបចំនួន32នាក់និងកណូតចំនួន3គ្រឿងបានចុះអតិការកិច្ចនិងបង្ក្រាបបទល្មើសហិសាទខុសច្បាប់នៅផ្ទៃបឹងទលេសាបចំណុចក្រចាប់ខុំអំសាចំបោស្រុកក្រកកជាប់ព្រំដែនខេត្តពោធិ៍សាត់និងខេត្តកំពង់ឆ្នាំង បាទតាមលោកវរសេនីឯកសៀនវីរៈនាយកនៃកាលយាល័យนครบาลប្រចាំខណ្ឌបាត់ឡាមឿសេដ្ឋកិច្ចនៃស្នងការដ្ឋានนครบาลខេត្តពោធិ៍សាត់បាននឹងថាកម្លាំងសមាគតិជំរោះបានសហការចុះពិនិត្យជាក់ស្ដែងនិងអធិការកិច្ចរួច រំកាងារបានរុះរើបំលែងចោលនូវវត្ថុតាំងរូមមានរបាំងស្បៃមុង6ខ្សែប្រវែង1750ម៉ែត្រលូកងស្បៃមុងចំនួន15គ្រឿងបង្គោលចំនួន250ដ้ามនិងកូនត្រីចម្រោះ ចំនួន55គីឡូក្រាមលោកវិរៈសេន័យឯកសៀនវិរៈបានបន្តទៀតថាចំពោះវត្ថុទាំងខាងលើត្រូវបានកំឡុងសមត្ថកិច្ចចម្រុះបំផ្លាញចោលនៅនឹងកន្លែងនិងបានលែងកូនត្រីចម្រុះចំនួន55គីឡូក្រាមចូលទឹកទន្លេវិញរីកអំពីខ្ញុំសុខភា ព្រះវិហារវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បែកករិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹត្តិននៅអាស៊ាន បដិស្ថានរកិច្ចគ្រប់អធិជនចំណោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ប៉រាមជាតទំនោះរឿងពាកមួកចូលបំទុបទឹកផ្ទុះអាវុធមួយគ្រាប់បណ្ដាលឲ្យសន្តិសុខម្នាក់រងរបួសធ្ងន់ក្នុងធនាគារ CIMB បរិះជាសន្តិសុខយាមនៅក្នុងធនាគារ CIMB Bank ត្រូវបានកម្លាំងអង្គរកយាយាមនៅធនាគារដូចគ្នាបាញ់មួយគ្រាប់បណ្ដាលឲ្យរងរបួស ព្រោះតែទួសម្តីគ្នារឿងពាក្យ mu ចូលបន្ទុកទឹកហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង1:30នាទីថ្ងៃទី7ខែកញ្ញាឆ្នាំ2022នៅក្នុងធនាគារ CIMB Bank ដែលស្ថិតនៅតាមបណ្ដោយផ្លូវលេខ 516ក្នុងសង្កាត់បឹងកកទី1ខណ្ឌទូករាជធានីភ្នំពេញជនសង្ស័យឈ្មោះមង្ករឈ្មោះលុនជីវ័នភេទប្រុសអាយុ25ឆ្នាំជនជាតិខ្មែរមករបរនគរបាលនិងជាសន្តិសុខក្រុមហ៊ុន Safeguard Cambodia Co Ltd យាមโกដៅនៅធនីគារ CIMB ពេលធ្វើសកម្មភាពរួចជនណៃដាល់បានគេចខ្លួនបាត់ ចំណាយជនរងគ្រោះមានឈ្មោះខុនវ៉ុនហេតប្រុសអាយុ47ឆ្នាំជនជាតិខ្មែរមួយរបរសន្តិសុខក្រុមហ៊ុន IG Security យាមនៅធនាគារ CIMB យោងតាមប្រភពព័ត៌មាននៅកន្លែងកាត់ហេតុបានប្រាប់ឲ្យដឹងថាជនរងគ្រោះនឹងជនសងសៃជាអ្នកធ្វើការយាមនៅធនាគារ CIMB ដូចគ្នាចំពោះមូលហេតុរហូតមានការផ្ទុះនេះគឺដោយសារតែជនរងគ្រោះជាសន្តិសុខពាក់មួកចូលបន្ទប់ទឹកឲ្យមន្ត្រីនគរបាលដែលយាមនៅទីនោះដែរឲ្យជនរងគ្រោះ ដោះមុខចេញតែជន់រងគ្រូមិនដោះក៏ផ្ដាមជាទំនាស់ពីសម្ដីគ្នារហូតធ្វើឲ្យមន្ត្រីនគរបាលទូអាវុធមួយគ្រាប់បណ្ដាលឲ្យជន់រងគ្រូរងរបួសផ្លូវខាងស្ដាំនិងបានបញ្ជូនទៅសង្គ្រោះព្រមព្រៀមក្រៃពេកកាត់កម្លាំងសម្បត្តិកិច្ចមូលដ្ឋានខណ្ឌទូកោកបានចុះមកដល់ទីតាំងកន្លែងកាត់ធ្វើការស៊ើបនោមរុចលោកអត្តិកាខណ្ឌទូកោកបានដឹកនាំកម្លាំងទៅវិញយ៉ាងលឿនដើម្បីបន្តធ្វើការស្រាវជ្រាវស្វែងរកជនសងសាយយកមកផ្ដន់ទោសតាមផ្លេចច្បាប់រាយការណ៍ដល់ខ្ញុំបាទពិសេស ខនស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡៅរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់បរិមានជាតិរកឃើញយានយន្តល្មើសច្បាប់ចំនួន416គ្រឿងត្រូវបាន phạt ពីណៃតាមអនុក្រឹតលេខ39 នៅទូទាំងប្រទេសនាថ្ងៃទី7ខែកញ្ញាយោងតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសន្តិបថ្នប់សាធារណៈស្ដីពីការរដ្ឋបន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2022នេះបានលើកឡើងថាចំនួនកោដៅសរុប149កោដៅមានយានយន្តចូលកោដៅចំនួន3515គ្រឿងម៉ូតូចំនួន2593គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុប ចំនួន416គ្រឿងមានម៉ូតូចំនួន379គ្រឿងត្រូវបានភ ਾਕ ពិន័យតាមអនុក្រឹតលេខ39អនក្របកនៅទូទាំងប្រទេសដូចឡែកក្នុងរយៈពេល7ថ្ងៃថ្ងៃទី1ដល់ទី7ខែកញ្ញាការរត់បន្តឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកយានយន្តជុលកោដៅមានចំនួន16591គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន2390 របស់គ្រឿងម៉ូតូមានចំនួន2027គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹតលេខ39អនក្របកនៅទូទាំងប្រទេសរបាយការណ៍ដដាលបានវេលតម្លាយរយៈពេល7ថ្ងៃនៃខែកញ្ញានេះឃើញថាការអនុវត្តតាមអនុក្រឹតការផាកពិន័យយឺនយនល្មើសបានដំណើរការទៅយ៉ាងល្អប្រសើរទទួលបានការគាំទ្រពិសេសអ្នកប្រើប្រាស់ផ្លូវទាំងអស់ ប la ានចូលរួមគោរពច្បាប់ចរាចរណ៍យ៉ាងល្អប្រសើររីកាពីខ្ញុំសុផាសាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តបរមីនអន្តរជាតិហុងគ្រីសាដល់អឺរ៉ុបលុបតនកម្មមួយចំនួនដល់ប្រទេសរុស្ស៊ីអឺរ៉ុបមានរយៈពេលចុងក្រោយនៅថ្ងៃទី15ខែកញ្ញាដើម្បីពន្យាពេលការដាក់តនកម្មទៅលើប្រទេសរុស្ស៊ីចាប់តាំងពីសង្គ្រាមអ៊ុយក្រែនផ្ទុះឡើងតាមការផ្សាយរបស់គេហទំព័រ political.eu នៅថ្ងៃទី6ខែកញ្ញារដ្ឋាភិបាល ហុងគ្រីជាថ្មីម្ដងទៀតបានព្យាយាមរីរៀងការដាក់ត onnage ពីសហគមន៍អឺរ៉ុបទៅលើប្រទេសរុស្ស៊ីទន្ទឹមគ្នានោះហុងគ្រីស្នើឲ្យលុបបុគ្គល៣រូបជាជនជាតិរុស្ស៊ីចេញពីបញ្ជីដាក់ត onnage ណែនាំពីរដ្ឋាភិបាលហុងគ្រីលោកស៊ុលតានកូវ៉ាបានបញ្ជាក់ថានៅក្នុងបញ្ជីដាក់ត onnage របស់សហគមន៍អឺរ៉ុបគឺតែងតែបន្ថែមបុគ្គលក្រុមហ៊ុនរបស់រុស្ស៊ីជានិច្ចការដកចេញពីបញ្ជីនេះនោះតាមការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសអឺរ៉ុបបុគ្គលដែលជាប់ពាក្យបន្ទន់នោះគឺអាលីស Yusmanov, Petr Pavlen Lok, Victor Rasnikau និងលោក Yusmanov គឺជាមហាសាធិនៅក្នុងវិស័យវិនយោគធ្លាប់ជាម្ចាស់ភិយហ៊ុនដធំនៅក្នុងក្លឹបបាល់ទាត់ Arsenal នៅក្នុងប្រទេសអង់គ្លេសចំណែកលោក Petr Pavlen ជាអ្នកជំនួញអ្នកនយោបាយជាអគ្គនាយកធនធានគយពាណិជ្ជកម្មរុស្ស៊ី។ដែលលោក Victor Rasnikau ជាមហាសាធិដៃថែរបស់រុស្ស៊ីប្រទេសជាច្រើននៅក្នុងតំបន់អឺរ៉ុបគឺបានអាស្រ័យទៅលើធម្មពលរបស់រុស្ស៊ីដូចជាការដាក់ទុនឧកម្មទាំងឡាយទៅលើ រុស្ស៊ីនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ប្រទេសក្នុងតំបន់ទឹកនោះហើយបានជាប្រទេសមួយចំនួនព្យាយាមពិភាក្សាជាមួយរុស្ស៊ីដើម្បីផលប្រយោជន៍រៀបកាលដល់ខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងខ្នាតរក្សាសម្រាប់ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU វន្តឹងស្បែកមុខនិងព្យាបាលរបៀប POP នឹងឆ្នាំមួយវែងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកសੌភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញ 070855730966328189099918187 វត្តមានអន្តរជាតិអង់គ្លេសមានរដ្ឋមន្ត្រីការបរទេសជាជនជាតិស្បែកខ្មៅលើកដំបូងក្នុងប្រវត្តិសាស្ត្រលោកជែម Klevelie ទទួលបានការចាប់អរំបំផត់ក្រោយពេលនាយករដ្ឋមន្ត្រីថ្មីអង់គ្លេសលោកស្រី Liz Truss ជ្រើសរើសធ្វើជារដ្ឋមន្ត្រីការបរទេសលោកបានខ្លាចជាជនជាតិស្បែកខ្មៅដំបូងម្ដងអស់ដែលបានកាត់តំណែងដ៏សំខាន់មួយនេះក្រោយឡាងការតំណែងនាយករដ្ឋមន្ត្រីអង់គ្លេសនៅថ្ងៃទី6ខែកញ្ញាលោកស្រី Liz Truss បានត任តាំងរដ្ឋមន្ត្រីថ្មី3រូបគឺរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរដ្ឋមន្ត្រី ក្រសួងមហាផ្ទៃនិងរដ្ឋមន្ត្រីក្រសួងការបរទេសលោកចែម Klevelie ធ្លាប់គណដំណែងជារដ្ឋមន្ត្រីក្រសួងអប់រំក្រមរដ្ឋកាលដឹកនាំរបស់នាយករដ្ឋមន្ត្រី Boris Johnson ពេលនេះលោកបានក្លាយជារដ្ឋមន្ត្រីក្រសួងការបរទេសថ្មីរបស់អង់គ្លេសលោកចែម Klevelie កើតនៅឆ្នាំ1969មានមតាយជាជនជាតិ Sierra Leone ចំណាយឪពុកជាជនជាតិស្បៃសូនៅក្នុងសន្តរកថាលោកចែម Klevelie បានលើកឡើងពីកុមារភាពដែលត្រូវបានគេរើអើងដោយសារតែជាកូនការ លោកបានអំពីវនិយោដល់គណៈបកអភិរិយគួរតែធ្វើសកម្មភាពឲ្យបានច្រើនជាងនេះដើម្បីទទួលបានការគ្រប់គ្រងពីក្រមជំនឿស្បែកខ្មៅលោកជែមក្លេវលីធ្លាប់កាត់ដំណែងនៅក្នុងក្រសួងការបរទេសទទួលបន្ទុកតំណងអឺរ៉ុបឲ្យលោកតែងតែលើកឡើងនៅចំពោះមុខសភាស្ដីពីការគ្រប់គ្រងរបស់អង់គ្លេសទៅលើរដ្ឋាភិបាលអ៊ុយក្រែនក្នុងសង្គ្រាមជាមួយរុស្ស៊ីរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយទៅហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ដាល់ទៅកាន់ ទូរស័ព្ទដៃរបស់លោកអ្នកអាចគ្រាន់តែវាពីមកកូត្រៃ গন ញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច